សូមស្វាគមន៍ទស្សនិកជនប្រិយមិត្តជាទីរាប់អានដំរីមួយក្បាលបានរត់ធ្លាក់អណ្ដូងចម្រៅ15ម៉ែត្រក្រោយពីឆ្កែដេញខាំប្រទេសឥណ្ឌាដំរីមួយក្បាលដែលធ្លាក់អណ្ដូងចម្រៅ15ម៉ែត្រក្រោយឆ្កែដេញខាំត្រូវបានម៉ាស៊ីនស្ទូចសណ្ដោងតោកាន់ទីសវត្ថិភាពការពីថ្ងៃប្រហោះទី9ខែវិច្ឆិកាកន្លងទៅនេះដំរីមួយក្បាលនេះបានធ្លាក់ចូលក្នុងភូមិបัญចាបាលីនៅរត់ តាមលណាឌូភៀកខាងត្បូងនៃប្រទេសឥណ្ឌាវាត្រូវបានជួយសង្គ្រោះក្រោយការប្រឹងប្រែងអរិយពេលដប់ប្រាំមួយម៉ោងក្រោយមកក្រុមគ្រូពេទ្យព្យាបាលសត្វព្រៃបានព្យាយាមជួយសង្គ្រោះដំរីមួយក្បាលនេះវីដេអូបានបង្ហាញដំរីនេះត្រូវបានសណ្ដោងចេញនៅចំពោះមុខវងមនុស្សឈរអបអរសាទរនៅជុំវិញមាត់អណ្ដូងនៅក្នុងវីដេអូគេអាចមើលឃើញដំរីនេះស្រង់ឡើង លើទាំងទុនខ្លួនលហិតលហៃក៏ប៉ុន្តែក្រោយមកវាដឹងខ្លួនពេញលេងវិញនៅលើដីគោកក្រុមមន្ត្រីការពារសត្វព្រៃនិងមន្ត្រីដតីទៀតមកពីនាយកដ្ឋានព្រៃឈើនាយកដ្ឋានពន្លត់អគ្គិភ័យនិងប៉ូលីសរុប50នាក់ក៏មកជួយក្នុងប្រតិបត្តិការនេះផងដែរអេសកាវ័រទ័រ២គ្រឿងរថយន្តធំៗនិងរថយន្តស្ទូចមួយចំនួនត្រូវបានប្រើដើម្បីទាញ ដំរីចាញ់ពីអណ្ដូងទៅទីទួលមានសុវត្ថិភាពអំឡុងពេលវាជាប់គាំងនៅក្នុងអណ្ដូងគេបានឲ្យវាស៊ីស្លឹកដូងដើម្បីបំពេញក្រពះមុនចាប់ផ្ដើមការស្ទូចវាចាញ់តាក់ទងជាមួយនឹងអត្ថបទសារពលមាននេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត